ត្រីដែលបានមករៀននៅទីនេះដូចជាមានប្រមាណជា90អ្នកជាងខេត្តព្រះសីហនុគឺជាខេត្តដែលមានសហគមន៍ជនជាតិចិនផងហើយខេត្តព្រះសីហនុខ្លួនឯងផ្ទាល់នេះក៏មានតំណែងតំណងសហប្រតិបត្តិការជាច្រើនជាមួយនឹងប្រទេសចិននិយាយរួមនឹងដោយឡែកជាមួយនឹងបណ្ដាក្រុងសម្ព័ន្ធមេត្រីភាពជាច្រើនទៀតដូចជាចូល7 8 10ទីក្រុងដែលយើងត្រូវការមានកិច្ចសហប្រតិបត្តិការផ្លាស់ប្ដូរតែតំណែងតំណងសហប្រតិបត្តិការបរិថាផ្លាស់ប្ដូរទាំងវប្បធម៌ណាទាំងចំណេះដឹងទាំងបទពិសោធន៍ក្នុងការគ្រប់គ្រងទីក្រុងឬក៏កិច្ចជំនួយគ្នាទៅវិញទៅមកជាដើមបាទអញ្ចឹងយើងគិតថានៅពេលដែលមន្ត្រីយើងចេះភាសាចិនមកមុខទៀតវាអាចវាស្រួលកិច្ចការងារនេះបានច្រើនហើយយើងដឹងស្រាប់ហើយដូចខ្ញុំបានជំរាបពួកគាត់នៅខាងក្នុងបាញ់មែនអញ្ចឹងថាការដែលយើងចេះភាសាយើងអាចយល់គ្នាយើងរស់នៅជាមួយគ្នាគឺមានសុខដុមរមនាបាទ我是今年1月26号根据我们管领导的这个指示到西岗领办临时负责工作我来了以后呢经过和咱们这个西省政府领导包括咱们这个港华学校的这种接触我们了解到这个西省政府官员这个非常迫切地想学习中文这个增进的中柬关系的了解啊我们注意到这个他们的强烈这个需求以后呢我们就积极努力和这个港华学校进行接触经过和我们那个港华学校校长林校长的这个沟通我们对接我们就想就是抓紧时间为咱们西省政府支援免费这个培训中文我们都认为啊这是一件非常有意义的事情不仅有助于提升咱们西省政府官员这个中文水平同时呢还有助于他们这个了解这个中文的中国的这种传统文化这个中文水平提升了以后呢也有助于咱们西省政府和我们大使馆和我们西港领办这个工作交流和沟通国富强兵人